បាទឥឡូវនេះយើងមកមើលព័ត៌មានអន្តរជាតិវិញម្ដងទៀតនៅក្នុងសហរដ្ឋអាមេរិកនេះមានការប្រកាសថាអាជីវកម្មអន្តរជាតិដែលប្រើប្រាស់ប្រព័ន្ធ លោកស្រីបណ្ឌិតសុផុននារីអនុប្រធាននាយកប្រតិបត្តិនៃធនាគារ ហានិភ័យទី1នឹងមានរោគពោសាច់ប្រាក់វាពី1ទៅ1វាកាន់មនុស្សច្រើនណាអញ្ចឹងចំណុចទី2នឹងគឺហានិភ័យទៅលើការបាត់បង់ពេលដែលយើងពំនាំសាច់ប្រាក់តាមខ្លួនអីវាអាចជ្រុះឬអីឬក៏មានផ្សេងផ្សេងដែលជាហានិភ័យកើតឡើងដូចចាំអាចមានដូចថាចោលអីចឹងទៅទោះយ៉ាងណាប្រទេសយើងវាកន្លែងហ្នឹងគឺផ្នែកសន្តិសុខសុវត្ថិភាពនឹងវាល្អប៉ុន្តែទោះយ៉ាងណាប្រទេសណាក៏ដោយយើងអត់ជៀសពីការបាត់បង់វាមានចោលពេលដែលយើងធ្វើប្រ
ន់អេឡិចត្រូនិកឬហៅថា e-payment ពិតជាងាយស្រួលនិងចំណេញពេលវេលាច្រើនជាពិសេសគឺមានសុវត្ថិភាពខ្ពស់ក្នុងអំឡុងពេលដែលកម្ពុជាកំពុងប្រឈមការរីលដាលនៃជំងឺ COVID-19 នេះទូទៅខ្ញុំប្រើតាម digital ច្រើនចា៎ដោយសារអីឥឡូវហៀងជឿនលឿនជាងមុនអញ្ចឹងណាបងហើយភាគច្រើនតាមធនាគារផ្សេងផ្សេងគេប្រើតា app ទេអញ្ចឹងយើងប្រើ app អញ្ចឹងទៅវាចំណេញពេលវេលាហើយវាជាវាហានិភ័យបានច្រើនខ្ញុំគិតថាប្រើតាមប្រព័ន្ធ digital ល្អច្រើនជាងព្រោះដោយសារអីទីមួយយើងចំណេញពេលវេលាព្រោះខ្ញុំធ្វើការអញ្ចឹងខ្ញុំអត់សូវមានពេលវេលាទេអញ្ចឹងខ្ញុំប្រើតាមនេះខ្ញុំអាច transfer អីផ្សេងផ្សេងបានអីអញ្ចឹងណាបងទឹកបងភ្លើងក៏បានអញ្ចឹងអត់ចំណាយពេលទៅហើយនិយាយទៅវាល្អជាងយើងប្រើសាច់លុយផ្ទាល់ដោយសារតែសាច់លុយភាគច្រើនវាមានមេរោគចាពីមុនអីយើងចូលចិត្តដាក់លុយនៅក្នុងកាបូបឬក៏ដាក់តាមកប៉ាល់អាវអីផ្សេងផ្សេងដូចចាស់បុរាណអីពីមុនណាតែពេលឥឡូវយើងប្រើតាម digital អញ្ចឹងទៅវាល្អជាងវាជៀសវាងហានិភ័យបានច្រើនជាងខ្ញុំគិតថាយើងគួរតែប្រើតាមប្រព័ន្ធ digital បាទភាគច្រើនគឺ digital ពួកខ្ញុំមានកងនៅធនាគារនេះស្រាប់អញ្ចឹងគឺខ្ញុំប្រើហើយឥឡូវហ្នឹងខ្ញុំកំពុងពីភីច្រើនខ្ញុំប្រើ ATM ចា៎បាទតែឥឡូវហ្នឹងគឺខ្ញុំកំពុងភ្ជាប់អត់ទាន់ចិត្តទៀតដើម្បីឲ្យវាលឿនយើងទាំងអស់គ្នាគួរតែប្រើតាមរយៈATM ហ្នឹងហើយឬមួយក៏ទៅតាមរយៈអាស្លីដាអត់ទាន់ចិត្តអញ្ចឹងក៏បានដែរពីព្រោះវាលឿនហើយវាសុវត្ថិភាពហើយវាទាំងសុវត្ថិភាពទាំងខាងផ្នែក security ផងទាំងផ្នែកការឆ្លងមេរោគផងនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់សមាគមធនាគារសមាគមមីក្រូហិរញ្ញវត្ថុនិងសមាគមសហព័ន្ធហិរញ្ញវត្ថុកាលពីម្សិលមិញបានអំពាវនាវដល់សាធារណជនអតិថិជននិងអាជីវករទាំងអស់ឲ្យទូទាត់ប្រាក់តាមប្រព័ន្ធអេឡិចត្រូនិកដែលបានផ្តល់ដោយគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុដើម្បីបង្ការការឆ្លងជំងឺ COVID-19 តាមរយៈការប្រើប្រាស់ក្រដាសប្រាក់ដែលយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលស្តីពីលទ្ធភាពនៃការឆ្លងជំងឺ COVID-19 តាមរយៈការចរាចរនៃសាច់ប្រាក់នេះក្នុងវិបត្តិ COVID-19 សមាគមគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុខាងលើបាននឹងកំពុងសហការយ៉ាងជិតស្និទ្ធជាមួយនឹងធនាគារជាតិនៃកម្ពុជាក្នុងការសម្របសម្រួលឲ្យមានការទូទាត់ជាអេឡិចត្រូនិកឆ្លងនៅគ្រឹះស្ថានកាន់តែមានភាពងាយស្រួលឆាប់រហ័សសុវត្ថិភាពនិងមានកម្រៃសេវាសមរម្យតាមរយៈការកែសម្រួលនៅលក្ខខណ្ឌផ្សេងៗដែលនឹងត្រូវជូនដំណឹងក្នុងពេលឆាប់ៗខាងមុខនេះ។